សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទសាស្វាគមន៍មកកាន់វីដេអូសម្រាប់សាច់រឿង Aquaman ដែលជារឿងទី6នៃจักรក្រវ៉ាល់ DC Extended Universe Ceremony ដែរគឺចាប់ផ្ដើមឡើងមកនៅឆ្នាំ1985នៅកន្លែងຫມាត់សមុទ្រ1នៃទីក្រុង Main ហើយយើងក៏បានណែនាំមកជួបស្រីម្នះឈ្មោះ Elena ដែលត្រូវជាព្រះនាងនៃនគរក្រោមសមុទ្រ Atlantis ប៉ុន្តែដោយសារតែនាងនឹងគឺត្រូវបានគេបង្ខំឲ្យរៀបការជាមួយនឹងមនុស្សដែលមិនស្រឡាញ់ដើម្បីចងសម្ព័ន្ធមន្តនគរ Elena ក៏សម្រេចធ្វើការរត់គេចខ្លួនពី Atlantis តាំងម្ដងហើយយើងក៏បានឃើញនាងបានធ្វើដំណើរមកដល់កន្លែងប៉ុម Lighthouse មួយដើម្បីជួបជាមួយនឹងបុរមម្នាក់ឈ្មោះ Thomas Curry បន្ទាប់មកទី ជា Thomas Curry ដែលជាមនុស្សធម្មតានេះនៅ Atlanna ដែលជាពួចស Island This Crown Summit ក៏បាន loan ឆ្លងគ្នាផងដែរនៅជាមួយគ្នាយ៉ាងមានក្តីសុខរួចពួកគេក៏មានកូនប្រុសម្នាក់ដែលដាក់ឈ្មោះថា Sir Curry បន្ទាយក្រ័យសោកមួយនេះគឺអេឡេណារាសាទុកមិនបានយូរនោះទេព្រោះថាត្រឹមប៉ុន្មានឆ្នាំក្រោយមកក្នុងពេលដែលក្មេងប្រុសអូស្ទើខេរីនៅជាកូនតូចនៅឡើយកងសិណារអេឡេនធីសក៏បានស្វែងរកឃើញពីទីតាំងលាក់ខ្លួនរបស់ព្រះនាងអេឡេណាផងដែរហើយក៏បានធ្វើដំណើមករចាប់នាងត្រឡប់ទៅកាន់អេឡេនធីសវិញ ថ្ងៃនេះកែអេឡេណាវិញក៏បានទាញយកលំពេង Trader របស់នាងជីញមើប្រយុទ្ធយកឈ្នះពូកងសេនាទាំងអស់នោះប៉ុន្តែនាងក៏បានដឹងខ្លួនថាมันអាចបន្តរੂនៅលក្ខខ្លួនបែបនេះទៀតនោះទេព្រោះថា King of Wang ដែលជាស្តាយនៃ Nicole Atlantis បច្ចុប្បន្នប្រកាសជានៅតែបញ្ជូនទៅហ៊ានមកតាមស្វ័យរូននាងចាប់រហូតនោះឯងដូច្នេះហើយដើម្បីសវត្ថិភាព Thomas Curry មនុស្សប្រុសដែលគាត់ឆ្លាងក៏ជាកូនប្រុសរបស់ពូ Casey Arthur Curry ព្រះនាង Elena ក៏សម្រេចចាត់ចែងពីពូគេនិងធ្វើដំណើរត្រឡប់ទៅបំពេញទួនាទីខ្លួនឯងនៅក្នុង Nicole Atlantis វិញ ប៉ុន្តែមុននឹងទៅនឹងនាងក៏បានសន្យាជាមួយនឹង Thomas ផងដែរថានឹងធ្វើដំណើរត្រឡប់មករកគាត់នៅកូនប្រុសវិញនៅថ្ងៃណាមួយជាមិនខាននៅពេលត្រឡប់ដល់ទឹកអកោក្រំ Somoth Island Atlantis វិញព្រះនាង Elena ក៏បានបញ្ខំ Jean រៀបការជាមួយនឹង King Orwag ហើយពួកគេក៏មានកូនប្រុសម្នាក់ផងដែរឈ្មោះថា Om ប៉ុន្តែទោះជាមានប្តីនិងមានកូនប្រុសថ្មីបន្តមិនមែនក្រេីស្លាញ់របស់ម្ចាស់ស្ត្រី Elena នេះគឺនៅតែដិតជាប់ជាមួយនឹង Thomas Curry និងកូនច្បងរបស់គាត់ Arthur Doddel ដូច្នេះហើយទើបនាងបានលួចបញ្ជូនលោក Opera ចម្រាញ់ បកោអាតឈ្មោះ Nudies Volco ឲ្យតែជួយមឺ Arthur Curry ក៏ដូចជាបង្រៀនក្បាច់គុនការប្រយុទ្ធគ្នាឬក៏របៀបរស់នៅនៅក្នុងទឹកនៃពូជសាសន៍ Atlantean នេះហើយដោយសារតែ Arthur Curry នឹងគឺជាពូជសាសន៍ឈាមរាជវង្ស Atlantean បែបនេះគាត់ក៏មានសមត្ថភាពពិសេសពិសេសច្បាស់មែនទែនដូចជាមានល្បឿនកម្លាំងខ្លាំងអស្ចារ្យអាចផ្លាស់ទីយ៉ាងលឿននិងដកដង្ហើមនិយាយគ្នាក្នុងទឹកបានហើយគាត់ក៏មានសមត្ថភាពចំណ ላይ ខុសពីអ្នកផ្សេងផងដែរដែល Arthur នឹងគឺអាចនិយាយទំនាក់ទំនងជាមួយត្រីឬក៏ពពួកសัตว์រស់នៅក្នុងទឹកកើត រហូតដល់ពេលមួយ King Ova ក៏បានស្វ័យរឃើញការប៉ះដែរថាក្នុងពេលដែល Elena បាត់ខ្លួននឹងគឺបានទៅមានប្តីក៏ដូចជាមានកូនប្រុសម្នាក់ជាមួយនៅបរោះនៅលើគោកទៀតផងហើយគាត់នឹងក៏មានកំហឹងក្នុងចិត្តខ្លាំងមែនទែនដូច្នេះហើយទៅ King Ova ក៏បានដាក់ទោសប្រហារជីវិតម្ចាស់ខស្រី Elena ផងដែរដោយធ្វើការយកនាងនោះទៅទំនាក់ចូលនៅក្នុងតំបន់សមុទ្រនៃពួកបេសាចដល់សាហាវហៅថា The Trench នឹងទុកចោលឲ្យពួកបេសាចទាំងអស់នោះស៊ីសម្លាប់នាងតែម្ដងចំណែកអូស្ទើខេរីវិញពេលបានទទួលតំណែងនេះហើយ មានអារម្មណ៍គំគួនជាមួយនៅពូអេឡែនទ ಿಸ್ មែនតែនហើយក៏បានគិតផងដែរថាគេបានសម្លាប់ម្ដាយខ្លួនចាល់បែបនេះដោយសារតែមានគាត់ជាកូនដែលជាមនុស្សធម្មតាពេលកណ្ដាលនិងអេឡែនទ ಿಸ್ ពេលកណ្ដាលនោះឯងប៉ុន្តែចំពោះវ៉ុលកូវិញក៏តែងតែនិយាយប្រតិកម្មអូសឺថាម្ចាស់ស្រីអេឡេណានោះគឺតែងតែមានជំនឿជឿជាក់មែនតែនថាអូសឺខេរីគឺនឹងខ្លាចតែជាវីរៈរោដល់អស់ចាងម្នាក់ក្នុងការផ្សារភ្ជាប់ទំនាក់ទំនងសន្តិភាពរវាងអ្នកនៅក្នុងទឹកហើយនិងអ្នកនៅលើគោក កាន់រដ្ឋាភិបាលបច្ចុប្បន្នវិញគឺក្រោយពេលដែលអាសើបានរួមគ្នាជាមួយនឹងក្រុម Chess <theo> League ប្រយុទ្ធជាមួយនឹង Stephen Wolf ការពារផែនដីហើយគាត់ក៏ត្រូវបានមហាជនច្រើនស្គាល់ថាជាអ្នកការពារសមរាធអាខ្វាមែន បន្ទាប់មកទៀតជួយកបណែនាំមកស្គាល់ពួកចៅសមុតមួយក្រុមដឹកនាំដោយឪពុកកូនត្រកូលខេនពីនេះហើយពួកគេនឹងគឺក compong តែដឹកនាំគ្នាទៅប្លន់នាវាមួយទឹកមួយរបស់ប្រទេសរុស្ស៊ីប៉ុន្តែពួកគេចូលប្លន់បានតែបន្តិច Aquaman ក៏បង្ហាញខ្លួនធ្វើដំណើរមកដល់នឹងបានវាយបងក្រាពួកនឹងអស់រលែងផងដែររួចក្នុងពេលនោះ Jesse Kane ដែលជាមេក្រុមចៅសមុតមួយនេះក៏បានធ្វើការយកកាំភ្លើងស្នប់បាញ់ Aquaman lang បើងប៉ុន្តែគឺมันអាចធ្វើឲ្យ Aquaman មានរបួសអីឡើយហើយផ្ទុយមកវិញវាគឺបែបជាធ្វើឲ្យនាវាទឹក មូលចាប់តាមខូចលេខរាយអប៉េខេនឹងក៏ត្រូវបានក្រុមមីសៀលដ៏ធំមួយសង្កត់លឿងទៅណារួយនោះទេដូច្នេះក្នុងពេលនឹងដែរដេវីតខេនដែលជាកូនរបស់គាត់នឹងក៏បានអង្វអាខ្វាមែនឲ្យជួយពូកេផងបើមិនអញ្ចឹងទេអពុគាត់គឺនឹងស្នាតជាមិនខានប៉ុន្តែអាខ្វាមែនក៏បានតបវិញថាពួកឯងសម្រាប់ចាត់ចាប់អាជីពជាចៅសមត់នឹងគឺធ្វើបាបមនុស្សច្រើនណាស់ឥឡូវកម្មចងពៀទៅហើយហើយបើសិនជាចង់មានជីវិតឲ្យជួយខ្លួនឯងទៅ ដោយក្រោយពេលនិយាយហើយ aquaman ក៏បានចាក់ចែងទៅចំណែកឯ데 ভিড ខេនវិញក៏មានកំហឹងខ្លាំងយកតែមែនទែនហើយអបេជាសមុទ្រនោះវិញក៏ដឹងខ្លួនថាมันអាចរួមមានជីវិតបាននោះទេដូច្នេះគាត់ក៏បានយកក្របបែកមួយមកចងបំទូសម្រាប់ខ្លួនឯងចោលដើម្បីឲ្យកូនប្រុសនឹងចាក់ចែងទៅកុំខំប្រឹងជួយកូនទៀតអីចំណែកឯអបេ데 ভিড ខេនោះវិញក៏បានបង្ខំចិត្តទៅចាក់លោពកពីនិវៀមួយទឹកមួយនេះទាំងមានគំនោមគុំគួនជាមួយនឹង aquaman យ៉ាងខ្លាំង កាន់មកកានបរមមេឈ្មោះអូមេរុសដែលត្រូវជាកូនប្រុសរបស់ King Owain នឹងត្រូវជាបងប្អូនម្ដាយតែមួយឪពុកទីទេជាមួយនឹង Arthur Kerry ឬក៏ Aquamere របស់យើងហើយក្រៅពីឪពុកស្លាបាទៅឥឡូវនេះគាត់បានខ្លះជាស្ដាច់នៃនគរ Eldenthes ហើយយើងក៏បានឃើញគាត់ទៅណាត់ជួបនាយគ្នាជាមួយនឹង King Nerus ដែលជាស្ដាច់នៃនគរ Zebel ប្រសថានគរក្រមសមទាំងអស់គឺមានចំនួនដល់ទៅ7ឯណូហើយ Island Thees នេះគឺជានគរដែលធំនិងមានអំណាចខ្លាំងជាងគេរយពូកេនឹងគឺនាំគ្នាចេះត្រីឆ្នាំធំៗធ្វើ ណើរាយឲ្យពូសាបែលវិញគឺជីសេសសម៉ូត King Ohm ក៏បាននិយាយពីភាសាគ្នាជាមួយនឹង King Nerus ផងដែររឿងដែលចောင်းចងសពនកម្មគ្នាដើម្បីធ្វើសង្គ្រាមជាមួយនឹងពួកនៅលើគោកព្រោះក៏គាត់ថាពួកមនុស្សនៅលើគោកនឹងគឺសិតតែចង្រៃមែនតើហើយឥឡូវពួកវាកំពុងតែចេះអត្តពលអាក្រក់អាក្រក់ច្រើនមែនតើដល់សមោនដូចជាសម្រាមកាក់សំណល់គីមីឬក៏សារជាតិពុលជាច្រើនគឺសិតតែបានបង្ហូរចូលទឹកសមុទ្រទាំងអស់ចំណែក King Nerus ក៏បាននិយាយផងដែរថាដើម្បីឲ្យ King Ohm នឹងមានសិតដឹកតបទៅច្បាំងជាមួយអ្នកនៅលើគោកបានលូត្រាតែគាត់ទទួលបានការយល់ព្រមនឹងចោះចោះ ពីសំណាក់នគរយ៉ាងហោចណាស់ក៏4ដែរក្នុងចំណោមនគរទាំង7ហើយនៅពេលនោះ King Ohm គឺនឹងត្រូវទទួលបានកិត្តិយសថា Ocean Master ឬក៏ម្ចាស់ Salmon នឹងជាអ្នកការកម្មកងទ័ពដល់ខាងអស្ចារ្យជាងគេនៅលើโลก រួចក្នុងពេលនិយាយគ្នានឹងដែរគឺស្រាប់តែមានវត្តមាននីវាមួយទឹកមួយបានបងហាងខ្លួនមកនឹងធ្វើការបាញ់ក្របបាយចូលទៅកន្លែងកំពុងតែប្រជុំគ្នានឹងដូច្នេះព្រាមនោះ King Ohm ក៏បានជិះត្រីឆ្លាមជារបស់គាត់កានលំពេងហោះទៅវាយគំទឹកនីវាមួយទឹកមួយនោះផងដែររុននៅពេលដែលឃើញបែបនេះ King Nerus ក៏បានកើនថាពុះនៅលើគោកនោះគឺពិតជាមានគ្រោះថ្នាក់ដល់អ្នកក្រោមសម្បត្តិដូចជា King Ohm ណីយពេលមិនមែនដូច្នេះហើយក៏ក៏សម្រេចចិត្តចោះចូលចងសម្ព័ន្ធមឺជាមួយនឹង King Ohm ដើម្បីធ្វើសង្គ្រាមផងដែរប៉ុន្តែក្រោយមកជា ប <mí> ើទៅឃើញថាកាផតើ King Ohm នឹងគឺបានតែជួលអាប៉ែកឈ្មោះដេវីតខេនមួយនោះឲ្យជីនីវមួយទឹកមើងធ្វើការវាយប្រហារពួកគេនិងសំដែងនៅនឹងក្នុងមកឲ្យខេនេរូបានមើលឃើញតែបំណូដើម្បីឲ្យគាត់ឃើញហើយចង់ចោះចូលជាមួយនឹងខ្លួននោះឯងរីអាប៉ែកដេវីតខេនក៏បាននិយាយជាមួយនឹង King Ohm ផងដែរថាគាត់នឹងគឺអត់ចង់បានលุยជួលឬក៏ត្រោះសម្បត្តិអីនោះទេអ្វីដែលគាត់ចង់នោះគឺគ្មានអីក្រៅពីការសងសឹកសម្រាប់ Aquaman តែបំណូ ឡាមោប្រាណៀងមេរ៉ាដែលត្រូវជាបត្រៃរបស់ King Neroz ហើយគាត់ក៏ត្រូវបានឪពុករៀបចំឲ្យភ្ជាប់ពាករៀបការជាមួយនឹង King Ohm ផងដែរដើម្បីសពានមេនណូកូហើយយើងក៏បានឃើញមេរ៉ាបានធ្វើដំណើមកជួបជាមួយនឹង Arthur Curry ផងដែរដើម្បីប្រាប់គាត់តែឥឡូវនេះគឺ King Ohm កំពុងតែមានបំណងអាក្រក់ចង់ធ្វើសង្គ្រាមជាមួយនឹងមនុស្សនៅលើគោខហើយហើយមានតែ Arthur នោះទេទៅបាច់បានជួយគាត់បាន Paul kind of គ <tien ឺន <tien <tien> <tie <tien <tien> ាងចង់ឲ <tien~> ្យ Oscar នឹងទៅ challenge ដណ្ដើមតំណែងស្ដេចនៅកោះ Atlantis នេះដោយសារតែ Oscar នឹងគឺជាកូនច្បងរបស់ម្ចាស់សត្រ័យ Elena ដូច្នេះបើតាមខ្សែរាជវង្សទៅគាត់គឺមានសິດនៅលើរាជបល្ល័ងធំជាងប៉ុន្តែចំពោះ Oscar វិញក៏បាននិយាយទៅកាន់មេរាផងដែរថាគាត់នឹងគឺអត់ចង់ខ្វល់ខ្វាយជាមួយនឹងពួក Atlantis ឡើយតែបើសិនជា King Ohm ចង់ប្រកាសសង្គ្រាមពិតមែនគាត់ក៏មិនខ្លាច់ដែរ ប៉ុន្តែបន្ទ َيْ ក្រោយមកនៅពេលដែលអាសើកំពុងតែជិះឡានជាមួយនៅពោះរបស់កូននៅតាមផ្លូវស្ថានភាពសម្បត្តិគឺស្រាប់តែប្រែប្រួលនឹងបានឡើងទឹកជន់យ៉ាងខ្លាំងមែនទែនបោក្របដណ្ដប់ដីគោកនៅក្បែរនោះហើយក៏បានចាប់យកឡានរបស់អាសើទៅផងដែរហើយប្រកាសថាគឺថូម៉ាសខេរីដែលជាមនុស្សធម្មតានេះគឺអត់ចេះដូរដង្ហើមក្នុងទឹកដូចជាកូនប្រុសគាត់ឡើយប៉ុន្តែសំនាងល្អមេរ៉ាក៏បានធ្វើដំណើរមកដល់និងប្រយោជន៍ទៅសិលគ្រប់គ្រងទឹករបស់នេះនឹងជួយជីវិតថូម៉ាសអពុករបស់អាសើផងដែរហើយមេរ៉ាក៏បានបន្តប្រាប់អាសើ អាសើឋានីនេះគឺគ្រាន់តែជាការវាយតេសសាល្បងរបស់ King Ohm តែប៉ុណ្ណោះហើយនៅពេលដែលគាត់ប្រកាសសង្គ្រាមក្រាណធំនោះមនុស្សរាប់សប់លាននាក់គឺនឹងស្លាប់បាត់បង់ជីវិតជាមិនខានដូច្នេះហើយទើបអាសើសម្រេចចិត្តធ្វើតម្នាជាមួយមេរ៉ាចូលទៅកណ្ដាគោក្រោមสมอ Island Theis ដើម្បីស្វែងរកវិធីក្នុងការបញ្ឈប់ King Ohm ផងដែរ ហើយយើងក៏ឃើញដល់កន្លែងក្រោមសមុទ្រនេះគឺមានស្រស់ស្អាតខ្លាំងមែនតើនៅមានតិចណូឡូជីដល់ស្អាតទំនើបទំនើបខ្លាំងខ្លាំងលើមនុស្សនៅលើកោកទៅទៀតハイ પોਕੇ គឺមានចរាចរមានច្បាប់មានតម្លាប់អីរស់នៅយ៉ាងអែមតែម្ដង បន្ទបន្ទមទីមានរានៅអសើក្បាត់ទៅជួបគ្នាជាមួយនឹងវល់កោនៃកន្លែងសម្ងាត់មួយផងដែរដែលជាបបខ្សលមួយនៃក្រំទឹកដើម្បីកបនារាគេមករកឃើញរញ៉ៃរញ៉ៃកើតដោយសារមានតែអ្នកជាប់សាច់ឈាមវងត្រកោខ្ពស់ខ្ពស់នោះទេទើបអាចដកដង្ហើមក្រៅទឹកផងក្នុងនៅលើគោកផងហើយពួកអេលិនធានធម្មតាអីគឺដកបានតែក្នុងទឹកតែប៉ុណ្ណោះ រុយហើយវល់គោក៏បានរៀបរាប់ប្រាប់ទៅការអាសឺផងដែរថាបើបសិនជាគាត់អាចទៅស្វែងរកឃើញលំពេៃមួយបីរបស់ស្ដែកអេឡែនបាននៅប្រជាជនអេឡែនធៀនគឺនៅមើលឃើញអាសឺថាស័កសម្មនិងឡាវធ្វើជាស្ដែករបស់ពួកគេជាមាន់ខានរុយវល់គោក៏បានបន្តផងដែរថាលំពេៃមួយនេះគឺធ្វើចេញពីលូហារបស់អានទេទេផាយដិនផ្ដោតទៅការឃីងអេដឡែសស្ដែកដំបូងគេបង្ហោះនៅក្នុងនគរអេឡែនទិសហើយអ្នកដែលបានការលំពេៃមួយនេះគឺសង្កេតតែអាចគ្របក្រងសមរទាំងមូលទៅហើយពល ន so point... ៅលើក Most... ោកណឡ ாய் poque នេះគឺមានការរីចចម្រើនខ្លាំងមែនទែនទាំងខាងវិទ្យាសាស្ត្រឬក៏ផ្នែករបស់សង្គមប៉ុន្តែដោយសារតែ King Island មានមហាជាតាចောင်းបានធម្មពលនិងអំណាចខ្លាំងៗពេកក៏បានធ្វើឲ្យនៅកូអៃឡែនទីស្ទាំងមូលដូរលោមធ្លាក់ចូលសមរដបសត្វថ្ងៃនេះហើយដោយសារតែរដ្ឋាភិបាលអំណាចធម្មពលជើងពីលំពេៃមួយនោះក៏បានធ្វើឲ្យពូសាអៃឡែនទីចាប់ផ្ដើមបំលែងពូជនិងអាចរស់នៅដកដង្ហើមក្នុងទឹកបានហើយមានអ្នកខ្លះគឺនៅមានរឿងរ៉ាវដូចជាមនុស្សដដែលឬឯខ្លះទៀតដូចជាសត្វត្រីឬក៏ដូចជាសត្វក្រណាម ហើយជាពិសេសនោះគឺមានអ្នកប្រាថ៍ទៅជាសាសសហាវដូចជាពួក The Trend ជាដើមហើយដសារតាបែបនេះហើយទិព King Allen ហ្នឹងគឺមានភាពស្នេហ៍ក្រៃមែនតើនឹងតាមតម្លាក់ខ្លួនរនៅម្នាក់ម្នាក់ឯងជាមួយនៅលំពេរបស់គាត់ជាយូរ long មកនេះ បន្តបន្ទី Evilco ក៏បានបន្តប្រ跡កាន់ Master នៅមេរ៉ាផងដែរថានៅក្នុងពេលថ្មីៗនេះក្រុម Boralvitu របស់ពួកគេនឹងគឺទៅតែរកឃើញឧបករណ៍មួយដែលប្រហែលជាមានផែនទីនៅក្នុងនឹងអាចនាំផ្លូវទៅស្វែងរកលំពេររបស់ King Elden នោះឯងប៉ុន្តែដោយសារតែប្រອບសាមុណីនេះគឺមានเทคโนโลยีចំណាស់ខ្លាំងពេកពួកគេគឺមិនអាចបើកកើតឡើយលូត្រូវតែយកវាធ្វើដំណើរទៅកន្លែងបង្កើតលំពេរមួយនោះនៅនៅកោកាណាវីខ្សាច់សិននៅក្នុងពេលនោះដែរគឺស្រាប់តែមានកងសេនានៃ Necro Eldritch ជាចរណែបានបង្ហាញខ្លួនមកក្រុម តែអាសើខេរីរាយចំពោះវល់កោនឹងមេរ៉ាវិញក៏បង្ខំចេះរត់ចេញអត់បានទៅជួយកូននោះទេដល់សាតាអ្នកទាំងពីរនេះគឺសិតតែជាមន្ត្រីធម្មធម្មហើយបើសិនជាឃើញនៅជាមួយអាសើបែបនេះប្រកាសជីមានរឿងជាមិនខាន បន្ទោមទានអាសើក៏ត្រូវបានគេចាប់ទៅជួបជាមួយនឹង King Ohm ហើយក្រੋਂតែជួបគ្នាភ្លាមបងប្អូនម្ដាយតែមួយឪពុកទីទីនេះគឺចង់រស់វាយគ្នាទៅហើយហើយ Ohm ក៏បានទៅអាសើផងដែរធម្មតារបស់ពួកគេស្លាប់បាត់បងជីវិតនេះគឺដល់សាតែមានអាសើគឺជាកូននេះឯងចំណែកអាសើវិញដល់សាតែចង់បញ្ឈប់ Ohm ក៏បានធ្វើសង្គ្រាមក្រੋਂក៏បានចង់ប្រាសាឈាមរាជវងរបស់ខ្លួននឹង challenge ប្រយុទ្ធគ្នាមួយស្មារជាមួយនឹង Ohm ដើម្បីដណ្ដើមព្រៃបាលាំងតែម្ដងចំណែកឯ Ohm វិញក៏រីករាយនឹងទទួល challenge មួយនេះផងដែរ chart ធ្វើការបំប្រាក់យកឈ្នះអាសឺនៅក្នុងមុខនៃប្រជាជននៃកូអៃឡែនធីស្ទាំងមូលនឹងក៏ឲ្យមានពាក្យចោទចោលម្ដងថាគាត់នឹងគឺមិនស័កសមជាមួយនឹងរាជបលាំងទៀតចំណែកមេរានៅវល់កូវិញក៏បង្ហាញការបារម្ភខ្លាំងមែនទែនព្រោះស្បថថាអាសឺគឺជាអ្នកប្រយោជន៍ដល់ខ្លាំងពិតមែនប៉ុន្តែបទពិសោធន៍របស់គាត់ភៀជាច្រានគឺនៅលើគោកតែប៉ុណ្ណោះរីឯចំពោះ King Ohm វិញគឺបានຝឹកហាត់ក្បាច់គុនវាយគ្នានៅក្នុងទឹកនេះតាំងពីតូចមកម្ល៉េះដូច្នេះគាត់ប្រកាសជាមានព្រៀបជាមិនខាន NPK <Nos> ប so no so ្រយោជន៍ model ជាកបាឃើញមកយ៉ាក់មួយវ៉ៃស្កូបາກឆានឹងមានអ្នករត់នៅក្រោមសមុទ្ររ៉ោប្រោយរ៉ោពោអ្នកមកមើកោះកាញ់ផងដែរហើយដោយជាការកត់ទុកពិតមែនអាសើគឺអាចប្រយោជន៍តស៊ូជាមួយនឹងអោមបានត្រូវមួយរយៈខ្លីតែប៉ុណ្ណោះហើយដោយសារតែមានបោតពិសោប្រយោជន៍ច្រើនជាងអោមក៏មានព្រៀបនិងប៊ីសនឹងយុជិវររបស់អាសើទៅឲ្យប៉ុន្តែក្នុងពេលនោះមេរ៉ាក៏សម្រេចចិត្តលោកដែរនឹងចូលទៅជួបសាគ្រូអាសើនឹងបានឡើងងាររបស់នាងខំប្រឹងព្យាយាមរត់ចាក់ជិះពីទីនោះផងដែររួននេះ កំពុងហឹងខ្លាំងមែនទែននៅបានប្រាកកងសេនាជាច្រើនដេញបាញ់សម្ lambda អ្នកទាំងពីរតែម្ដងរីឯចំពោះ Arthur និង Merravein ក៏អាចរត់គេចខ្លួនបានព្រោះថា Arthur នឹងគឺជាបានប្រាសម្រត្ថភាពពិសេសរបស់គាត់និយាយជាមួយនឹងសាត្រៃបាលែនយៈធមមួយនិងចូលទៅលាក់ខ្លួននៅពីក្នុងមួររបស់ត្រៃបាលែននឹងផងដែរ បន្ទាប់មកទៀតអាសឺណងមេរ៉ាក៏បានធ្វើដំណើរទៅដល់កន្លែងនគរមួយទៀតនៅវាលខ្សាច់ সাহ ារ៉ាដែលពីមុនក៏ជានគរក្រៅសមរត់ដូចគ្នាប៉ុន្តែឥឡូវនេះគឺរៀងស្ងួតខ្លាំងតែជាវាលខ្សាច់ទៅហើយហើយនេះក៏ជាកន្លែងដែលគេបានបង្កើតលំពេររបស់ស្ដេចអៃឡែននោះ មេរ៉ាក៏បានយកសារបុរាណមួយនោះដាក់ក្នុងម៉ាស៊ីនមួយនៅកន្លែងនឹងហើយក៏បានប្រើវាទៅមុនរបស់នាងបើកយកជាទឹកមួយដំណក់ជេពីខ្លួនរបស់អា瑟បន្តទៅលើវាផងដែរហើយនៅពេលនោះឧបករណ៍សារមួយនោះក៏បានបើកដំណើរការនឹងបានបញ្ចេញវីដេអូហូលូក្រាមរកត់ទុករបស់ស្តាក់អេតឡែនហើយគាត់ក៏បានរៀបរាប់ប្រាប់នឹងបាននាំផ្លូវពួកគេទាំងទៅកាន់កោះមួយនៃប្រទេសអ៊ីតាលីដែលមិនស្វែងរកកន្លែងដាក់លំពេងវាធម៌របស់គាត់មួយនោះ ការមកកាន់គីងអូមវិញក៏បានបញ្ជូនกองសេនាទៅស្វែងរកអប៉ែដាវីត K ម្នាក់នោះដើម្បីបានប្រដោះឈុតពិសោធន៍មួយឲ្យទៅកាន់កតផងដែរដែលមានប្រភេទអាវុធថ្មីថ្មីដែលពួកគេកំពុងតែអភិវឌ្ឍហើយអប៉ែដាវីតនឹងគឺអាចយកអាវុធមួយនេះទៅរកសម្រាប់អាសើខេរីបានក្រៅមកទៀតជាក៏បានខឹងគាត់យកខោអាវរួមទាំងអាវុធដែលគីងអូមឲ្យនៅមកកែឆ្នៃចូលឡើងដើម្បីមកកាសជាឈុតក្រោះពិសេសមួយនឹងអាចបានធម្មពលជែងពីភ្នែករបស់គាត់តែម្ដងហើយគាត់ក៏បានហៅខ្លួនឯងថា The Blackman ថារួចហៅ Blackman ថាក៏បានដឹកនាំกองសេនា Atlantis ជាចរនាដើម្បីទៅស្វែងរកសម្រាប់អសើខេរីនិងប្រានាងមេរ៉ាផងដែរតាមបញ្ជារបស់ស្ដាច់អូមហើយនៅពេលដែលរកឃើញពួកគេនៅប្រទេសអ៊ីតាលីហើយក៏មានឈុតវាយគ្នាទៅវិញទៅមករឡរមើលមែនតើទាំង Black Manta រួមទាំងកងសណ្ឋាន Atlantis នឹងគឺសិតតែខ្លាំងៗដេញសម្លាប់អ្នកទាំងពីរប៉ុន្តែទោះជាយ៉ាងណាអសើនិងមេរ៉ាក៏អាចប្រយុទ្ធយកឈ្នះគ្នានឹងបានវាយ Black Manta ប៉ោងធ្លាក់ទឹកសមុទ្របាត់ទៅទំនោរជាស្លាប់បាត់បងជីវិតទៅហើយ បន្តមកទៀតដើម្បីទៅស្វែងរលំពេវេទមົນមួយនេះអាសឺននិងមេរ៉ាគឺត្រូវធ្វើដំណើរទៅកាន់ដំបងសមរដែលគ្រប់គ្រងដោយពួកបេសាច The Train ហើយគ្រាន់តែចូលទៅដល់ទឹកដីវាបន្ទែងអាពួកបេសាច The Train រាប់ពាន់រាប់ម៉ឺនក្បាលក៏បានបង្ហាញខ្លួនមកដេញតាមសំណាក់អ្នកទាំងពីរផងដែរ អាសរណូមេរ៉ាក៏បានខំប្រឹងハ ල් តើករົດពីកាដេីសម្លាប់មួយនេះហើយលើពេលដែលハ ල් ចូលកាន់តែជ្រៅទៅជ្រៅទៅពួកគេក៏បានប្រទះឃើញរង្វង់ទឹកគួយដកខ្លាំងមួយដែលមានទាំងរន្ទះមានអ្វីពេញនឹងរົດដ៏ស័ក្តិសមទៅអត់ជម្រើសមិនងរត់ទៅណាអាសរណូមេរ៉ាក៏សម្រេចចិត្តハ ල් បុកចូលក្នុងទឹកគួយនោះតែម្ដងហើយជាងក៏បានរកឃើញផងដែរថាកន្លែងទឹកគួយមួយនេះគឺဟာដូចជាប្រហោងទ្វារផតលដែលនាំពួកគេចូលទៅដល់ដមរណអាកម្ាំងមួយនៅស្នូឡផែនដីនេះឯងហើយនៅទីនោះដែរពួកគេក៏បានប្រទះជាមួយនឹងមច្ឆា ត្រីអេឡេណាដែលនៅរៀនមានជីវិតណាស់ទេរួយអើសឺជាមួយមេដាយរបស់គាត់ក៏បានអបគ្នាទាំងក្តីនិងរលឹកខ្លាំងមែនទែន បន្ទាប់មកមកជែកសត្រីអេឡេណាក៏បានប្រាប់ពួកគេថាពីមុនពេលស្ដេចអូវាក់យកគាត់មកប្រហារជីវិតឲ្យពួកដេត្រេងស៊ីនេះគាត់ក៏បានខំប្រឹងហាលទឹករត់ក៏ដូចជាបានធ្លាយចូលមកដល់តំបន់ស្នូលផែនដីនេះដូចជាមួយនឹងអ្នកទាំងពីរអញ្ចឹងហើយដើម្បីអាចអាចជឿទៅវិញបានពួកគេគឺត្រូវតែទៅយកលំពេងរបស់ស្ដេចអេឡែនមកកាន់កាប់នៅក្នុងដែសិនហើយលំពេងមួយនឹងគឺមានវត្តមាននៅក្នុងរូងភ្នំក្បែរនេះប៉ុន្តែវាគឺនៅការពៀខ្លោមមើលដោយសាស្ត្រចម្លែកវិទ្យមົນដ៏អស្ចារ្យមួយហៅថាខេរ៉ ណាដែលជាប់នៅទីនេះ20ឆ្នាំនិងជាយាមរອບសັບដងទៅហើយក៏មិនអាចយកឈ្នះខារ៉ាស្ទិនបាននោះទេ នៅព <out> េលអាសទើខ no េរីបានធ្វើដំណើរចូលទៅក្នុងឡាងភ្នំនោះគាត់ក៏បានឃើញសារសពរបស់ Slack Island កំពុងតែអង្គុយកាន់លំពេងផងដែរហើយភ្លេមនោះសារវិទ្យាមុនខារសិនក៏បានបង្ហាញខ្លួនមកដោយគ្នាវាយប្រហារទៅលើអាសទើដាក់យកដាក់យកតែម្ដងនិងបានចេះស្ដីអាសទើផងដែរថាប្រហែលខ្លាំងមែនតើជាប់សាច់ជាមនុស្សធម្មតាប៉ុន្តែបែរជាមកហ៊ានចង់ខ្លាយទៅជាម្ចាស់លំពេង King Island បែបនេះចំណែកអាសទើក៏បានតបវិញថាក៏ផ្ទាល់នឹងគឺមិនណែកើតថាខ្លួនឯងសាសំធ្វើជា Slack ឲ្យឡើយប៉ុន្តែគាត់គឺនៅតែ ធ្វើដំណើរមកទីនេះព្រោះថាវានឹងគឺជាការចាំបាយដើម្បីជួយសង្គ្រោះមនុស្សជីវិតដែលឆ្លងខ្លួននឹងការពីជីវិតរອບលឿននេះពេញផែនដីនេះឯងហើយចំពោះសັດវេទមົນខារ៉ាក់តឺរវិញក៏ញាក់បាល់នឹងចំនួនរបស់អាសើរមែនតើហើយគាត់គឺមិននឹងស្មានឡើយថាអាសើរនឹងគឺមានសមត្ថភាពពិសេសអាចនិយាយស្ដាប់គ្នាជាមួយនឹងគាត់តลอดតែសោះព្រោះថាការពីមូននេះដែលអាចនិយាយជាមួយនឹងគាត់កើតគឺមានតែ King Elden ម្នាក់គាត់ដោយស្្នេះឲ្យទើបខារ៉ាក់តឺរសម្រាប់ចិត្តប្រឡេងឲ្យអាសើរដើរទៅយល់លំបែងមួយនោះហើយបើស្ិនជ័យគាត់ ឬក៏មិនសាកសមជាមួយនឹងវានោះទេលូអាសទើប្រកាសជាមិនអាចយកលំពេៃនោះកើតឡើយប៉ុន្តែចំពោះអាសទើវិញមិនត្រូវតែអាចយកលំពេៃនោះមកកើតនោះទេគាត់គឺថែមទាំងយកឈុតកロッពពណ៌មាសរបស់ Slack Island មកពាក់ទៀតផងនឹងបានដើរចេញមកយ៉ាងឡូយខ្លាំងមែនទែន លោហ metal ការខឹងងវិញម្ដងដើម្បីឲ្យគាត់នឹងគឺអាចខ្លាចទៅជាម្ចាស់សមុទ្រ Ocean Master និងអាចប្រកាសសង្គ្រាមជាមួយអ្នកនៅលើគោកបានលូត្រាតែគាត់គឺមាននាគរចំនួន4ព្រមចោះចុលជាមួយគ្នាហើយឥឡូវនេះគឺគាត់មានពីរហើយគឺ Atlantis និងនាគរ Sebel ដូច្នេះបន្តមកជាកបាន King Ko ធ្វើដំណើរទៅកាន់ទឹកដីពួកមនុស្សត្រី Fisherman ដើម្បីបបោគ្នាធ្វើសង្គ្រាមជាមួយអ្នកនៅលើគោកហើយនៅពេលដែលស្ដាយ Fisherman នេះមិនព្រមចោះចូលដូច្នេះហើយតើបអមក៏បានចាក់សម្រាប់ King Fisherman នឹងចោលនឹងបានបង្ខំឲ្យបត្រីរបស់គាត់ដែលជាអ្នកគ្រប់គ្រងរីបន្តនឹងចោះចូលជាមួយនឹងខ្លួនផងដែរបើមិនជិមិនចង់ស្លាប់ទាំងអស់គ្នាចឹងហើយនៅពេលនេះគាត់គឺមានទឹកដីចំនួន3នៅក្រោមដៃហើយនឹងនៅសល់តែមួយទៀតតែប៉ុណ្ណោះគឺទឹកដីពួកមនុស្សខ្មៅហៅថា Kingdom of the Brine ប៉ុន្តែចំពោះពួកអា តាមទាំងនោះគឺមិនខ្លាគីងអងនោះទេបងខំយ៉ាងណាក៏ពូវាមិនចោះចូលដែរជាពិសេសគឺស្ដាច់តែម្ដងដូច្នេះហើយតើបគីងអងបានប្រើធွားកៅនឹងធ្វើការដឹកនាំកងទ័ពចោះច្បាំងដើម្បីចងគ្រប់ក្រងកានកាម Kingdom of the Pride នេះផងដែររួចយើងក៏បានឃើញសង្គ្រាមដ៏ធំមែនតេដែលមានកรามយ៉ាក់ប៉ុណ្ណឹងណានៃមានកំណងការភ្លើងពេញខ្លួនតប Atlantis គឺជិះត្រីឆ្លាមតប Sabel ជិះសេះសមោតរីអត Fisherman Whale គឺជិះអង្ទងយ៉ាក់ធំធំចោះច្បាំងគ្នា ហើយនៅគ្រូពេលដែលសង្គ្រាមដ៏ធំមួយនោះកាលឡើងមួយសន្ទុះ Aquaman ក៏បញ្ឆោតខ្លួនធ្វើដំណើរមកដល់នឹងជាសັດវេទមន្តយេខារាសាននោះមកផងដែរនឹងជាពិសេសនោះគាត់គឺមានលំពេៃ King Atlant នៅក្នុងដៃរបស់ខ្លួនទៀតផងបន្ទាប់មក Aquaman ក៏បានប្រឆាំងលំពេៃមួយនេះមកបញ្ជាពួកសັດកម្ណៃ The Trench មកធ្វើជាកុលចៃរបស់គាត់នឹងមកបងក្រៅកងទ័ពរបស់ King Ohm ហើយមិនតែប៉ុណ្ណោះគាត់ក៏បានប្រៅរដ្ឋិយអំណាចរបស់វាវិញដោយជាអសារត្រីឆ្នាំត្រីមកត្រីក្រាមអ្វីដែលកំពុងតែធ្វើសង្គ្រាមឲឈូបរយលគ្នាផងដែរបន្ទាប់ ក៏មេរ៉ាក៏បានប្រាប់ទៅការអសើថាឲ្យទៅឆាឡែនមួយស្មាជាមួយនឹង King Ohm សាសជាថ្មីទៅដើម្បីឲ្យអ្នកគ្រប់គ្នាបានឃើញហើយមុននឹងទៅនឹងអ្នកទាំងពីរក៏បានថែបគ្នានៅកណ្ដាលសង្គ្រាមនេះផងដែររីឯការប្រយុទ្ធលើកនេះ Aqua Man ក៏បានបញ្ឆោតដល់ King Ohm នឹងធ្វើការហែលដេញតាមគាត់នឹងទៅវាយគ្នានៅលើគោកតែម្ដងហើយដោយជារការកត់ទុកនៅពេលដែលប្រយុទ្ធគ្នាមួយស្មានៅលើទឹកខាងក្រៅវាយត្រឹមបានតែ២៣ក្បាច់អសើក៏បានធ្វើការប្រយុទ្ធយកឈ្នះប្អូនប្រុសរបស់គាត់នេះផងដែរនៅក្នុងមុខអ្នកគ្រប់គ្នានៃ នឹងម្ចាស់សត្រៃអេឡេណាក៏បានធ្វើដំណើរមកនឹងបានប្រាប់អោយអងព្រមចោះចាញ់ទៅក៏បន្តកັບចាក់សាច់ឈាមគ្នាឯងបែបនេះហើយចំពោះអងវិញនៅពេលដែលឃើញម្ដាយមកវិញបែបនេះក៏សប្បាយចិត្តខ្លាំងមែនតேនឹងបានយល់ព្រមចោះចាញ់រីអាសើខេរីក៏បានខ្លាចទៅជាស្ដាយសមោតរាសនាមអខ្វាមែន ក្រាហ្វិកវើវើបានបញ្ចប់យើកបាឃើញម្ចាស់សត្រៃអេឡេណាបានតរោស្នេហាចាស់របស់គាត់វិញគឺថូម៉ាស់ខ៊ូរីហើយយើកបារុឃើញផងដែរថាប៉េដេវីតខេឬក៏ប្លេកម៉ែនថាណូគឺមិនតួស្លាប់បាត់បង់ជីវិតឡើយទេហើយក៏នៅតែមានគណនីគុំគួនចောင်းសងសឹកអាកូមែនដល់ដែរខ្សែភាពយន្តឬអាកូមែននេះគឺចោលត្រឹមណាននេះឯងកុំភ្លេចចុច Like និង Subscribe បសិនជាចង់ជឿចិនយើជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ